ប្រជាមិត្តជាទីមេត្រីអ៊ុយក្រែនស្នើសុំប្រព័ន្ធការពារអាកាសបន្ថែមខណៈរុស្ស៊ីបន្តវាយប្រហារលើបណ្ដាញធម្មពលរុស្ស៊ីបានបាញ់មីស៊ីលនិងយន្តហោះដ្រូននៅថ្ងៃសៅរ៍នេះបង្កឲ្យខូចខាតដល់គ្រឿងបរិក្ខារធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗទូទាំងប្រទេសអ៊ុយក្រែនហើយបណ្ដាលឲ្យមនុស្ស4នាក់រងរបួសខណៈដែលប្រធានាធិបតីលោក Volodymyr Zelensky បានសុំទទួលប្រព័ន្ធការពារដែនអាកាសបន្ថែមពីសម្ព័ន្ធមិត្តនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយតើនៅថ្ងៃសៅរ៍ទី1ខែមិថុនាឆ្នាំ2024ប្រតិបត្តិការបណ្ដាញអគិសនីជាតិយូក្រែននេះបានឲ្យដឹងថាការវាយប្រហារតាមផ្លូវអាកាសដ៏ធំលើកទី6ពីសំណាក់រុស្ស៊ីនៅលើវិស័យធម្មពលអ៊ុយក្រែនចាប់តាំងពីខែមិនិលបានធ្វើឲ្យខូចខាតរោងចក្រធម្មពលនៅភាគខាងកើតភាគកណ្ដាលនិងភាគខាងលិចបើតាមកងទ័ពអាកាសអ៊ុយក្រែនបានបាញ់ទម្លាក់មីស៊ីល35គ្រាប់ក្នុងចំណោម53គ្រាប់និងយន្តហោះដ្រូន46គ្រឿងក្នុងចំណោម47គ្រឿងដែលរុស្ស៊ីបាញ់មកនាំឲ្យខូចខាតថែមទៀតលើប្រព័ន្ធធម្មពលអ៊ុយក្រែនដែលរងគ្រោះស្រាប់តាមបណ្ដាញ Telegram លោក Zelensky បានគូបញ្ជាក់ថាគោលដៅចម្បងរបស់រុស្ស៊ីគឺធ្វើឲ្យមានលក្ខណៈភេរវកម្មតាមរយៈការធ្វើឲ្យមានការខ្វះខាតប្រព័ន្ធការពារដែនអាកាសនិងធ្វើឲ្យប៉ះពាល់ដល់ការប្តេជ្ញាចិត្តរបស់ដៃគូអ៊ុយក្រែនដៃគូទាំងអស់ប្រកាសជាដឹងច្បាស់នៅអ្វីដែលយើងកំពុងត្រូវការបន្ថែមដូចជាប្រព័ន្ធការពារមីស៊ីល Patriot និងប្រព័ន្ធការពារអាកាសទំនើបផ្សេងទៀតដូច្នេះត្រូវតែពន្លឿនការបញ្ជូនយន្តហោះចម្បាំង F-16 មកអ៊ុយក្រែនដើម្បីជួយឲ្យទាហានរបស់យើងមានសមត្ថភាពគ្រប់គ្រាន់គូបញ្ជាក់ថាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនបានឈានដល់ឆ្នាំទី3ហើយនិងមិនទាន់មានសញ្ញាបិទបញ្ចប់នោះទេពេលនេះអ៊ុយក្រែនកំពុងតស៊ូប្រយុទ្ធនៅឯសមរភូមិខណៈប្រឈមមុខទៅនឹងការពង្រីកពេលទទួលបានជំនួយយោធាពីសហរដ្ឋអាមេរិកប្រជាមិត្តជាទីមេត្រីលោក Zelensky នឹងធ្វើទស្សនកិច្ចទៅសិង្ហបុរីដើម្បីថ្លែងសន្ទរកថាទៅកាន់វេទិកាសន្តិសុខប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសសិង្ហបុរីដើម្បីថ្លែងសន្ទរកថាមួយទៅកាន់វេទិកាសន្តិសុខ Shangri-La Lai Lugu ខណៈលោកកំពុងព្យាយាមស្វែងរកការគ្រប់គ្រងសម្រាប់ទីក្រុងគៀវក្នុងពេលដែលការវាយលុកលុយរបស់រុស្ស៊ីកំពុងរីកចម្រើនទៅមុខនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី1ខែមិថុនាឆ្នាំ2024ទីភ្នាក់ងារសារព័ត៌មាន AFP ធ្វើសេចក្តីរាយការណ៍បែបនេះដោយផ្អែកលើវិទ្យាស្ថានអន្តរជាតិសម្រាប់ការសិក្សាយុទ្ធសាស្ត្រដែលជាអ្នករៀបចំវេទិកា Shangri-La Lai Lugu ដោយបញ្ជាក់ថាលោក Zelensky នឹងថ្លែងសន្ទរកថាដោយផ្ទាល់ទៅកាន់វេទិកាសន្តិសុខនេះនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះការប្រកាសពីវត្តមានចូលរួមរបស់លោក Zelensky នេះតែនឹងកើតមានឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden បានសម្រេចចិត្តលុបចោលការរឹតបន្តឹងមួយផ្នែកដោយអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធផ្ដាល់ដោយសហរដ្ឋអាមេរិកវាយប្រហារលើគោលដៅយោធាក្នុងទឹកដីរុស្ស៊ីលោក Putin កាលពីថ្ងៃអង្គារកន្លងទៅក៏បានប្រមានដែរពីផលវិបាកធ្ងន់ធ្ងរប្រសិនបើបណ្ដាប្រទេសលោកខាងលិចអនុញ្ញាតឲ្យអ៊ុយក្រែនធ្វើបែបនេះអ៊ុយក្រែនកំពុងជួបផលវិបាកក្នុងការវាយដណ្ដើមយកទឹកដីរបស់ខ្លួនមកវិញហើយរុស្ស៊ីវិញបានបើកសមរភូមិសាជាថ្មីនៅតំបន់ខាគីវជាទីដែលមូស្គូដណ្ដើមបានទឹកដីជាបន្តបន្ទាប់ប៉ុន្មានសប្ដាហ៍ចុងក្រោយនេះប្រជាមិត្តជាទីមេត្រីអាមេរិកបង្ហាញផែនការបត់ឈប់បាញ់3ដំណាក់កាលរបស់អ៊ីស្រាអែលឯក្រុមហាម៉ាស់បើកភ្លើងគៀវទទួលយក
ប្រធានាធិបតីអាមេរិកលោកโจ Biden បានបង្ហាញផែនការ3ដំណាក់កាលថ្មីរបស់អ៊ីស្រាអែលដែលពាក់ព័ន្ធទៅនឹងបទឈប់បាញ់ក្នុងភ្លើងសង្គ្រាមជាមួយក្រុមហាម៉ាសនៅតំបន់កាសាខណៈចលនាប្រដាប់អាវុធប៉ាឡេស្ទីនមួយនេះក៏បើកភ្លើងខៀវទទួលយកផងដែរនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃទី31ខែឧសភាកន្លងទៅលោក Biden បាននិយាយថាក្នុងចំណោមដំណាក់កាលទី3គឺដំណាក់កាលដំបូងនឹងមានរយៈពេលច្រើនសប្តាហ៍ហើយក្នុងនោះរួមមានបទឈប់បាញ់ពេញលេញការដកកងកម្លាំងអ៊ីស្រាអែលចេញពីកន្លែងដែលមានប្រជាជនរស់នៅទាំងអស់នៃតំបន់កាសាការប្រកល់ចំណាប់ខ្មាំងរួមមានស្ត្រីមនុស្សចាស់និងអ្នករបួសជាថ្នូរទៅនឹងការដោះលែងអ្នកទោសប៉ាឡេស្ទីនចំណែកក្នុងដំណាក់កាលទី2នឹងមានការដោះលែងចំណាប់ខ្មាំងដែលនៅសេសសល់ទាំងអស់និងបញ្ឈប់ការប្រយុទ្ធជាអចិន្ត្រៃយ៍ហើយដំណាក់កាលចុងក្រោយគឺផែនការកសាងតំបន់ដែលបំផ្លិចបំផ្លាញឡើងវិញខណៈសំណើដែលដាក់ចេញដោយអ៊ីស្រាអែលក៏ត្រូវបានបញ្ជូនទៅដល់ដៃក្រុមហាម៉ាសតាមរយៈអន្តរការីកាតារួចរាល់ហើយផងដែរលោកប្រធានាធិបតីលើកឡើងទៀតថាផែនការ3ដំណាក់កាលនេះគឺជាដំណោះស្រាយនយោបាយដ៏ល្អប្រសើរមួយឆ្ពោះទៅរកអនាគតសម្រាប់អ៊ីស្រាអែលនិងប៉ាឡេស្ទីនហើយវាក៏ដល់ពេលវេលាសម្រាប់ចាក់ទឹកពន្លត់ភ្លើងសង្គ្រាមដែលអូសបន្លាយពេល78ខែមកនេះផងដែរពាក់ព័ន្ធទៅនឹងបញ្ហានេះទៀតសោតក្រុមហាម៉ាសក៏សម្របខ្លួនទៅនឹងខ្លឹមសារនៃសន្ទរកថារបស់លោក Biden ផងដែរចលនាប្រដាប់អាវុធប៉ាឡេស្ទីនមួយនេះបានត្រៀមខ្លួនរួចជាស្រេចដើម្បីដោះស្រាយចំនួនដោយសន្តិវិធីនិងបង្ហាញសញ្ញាវិជ្ជមានលើសំណើទាំងអស់ប្រសិនបើអ៊ីស្រាអែលពិតជាប្តេជ្ញាចិត្តយ៉ាងជាក់ច្បាស់តាមអ្វីដែលខ្លួនដាក់ចេញមកប្រកាសមែនទន្ទឹមនោះលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកបានអនុញ្ញាតឲ្យក្រុមចរចាធ្វើតាមលក្ខខណ្ឌពីដំណាក់កាលមួយទៅដំណាក់កាលមួយរួចហើយផងដែរប៉ុន្តែសង្គ្រាមនឹងមានបញ្ចប់នោះទេដរាបណាកូនដៅទាំងអស់មិនទាន់អាចសម្រេចបានតាមចិត្តចង់ជាពិសេសគឺការកំចាត់ក្រុមហាម៉ាសនិងការវេត្រឡប់របស់ចំណាប់ខ្មាំងទាំងអស់ជាដើមចាប់តាំងពីផ្ទុះព្រឹត្តិការណ៍ទី7តុលាឆ្នាំ2023មកអ៊ីស្រាអែលនិងក្រុមហាម៉ាសបានផ្អាកបទឈប់បាញ់តែម្ដងគត់គឺកាលពីចុងខែវិច្ឆិកាដែលមានសពលភាពរយៈពេល7ថ្ងៃប៉ុន្តែបទឈប់បាញ់មួយនេះមានគប់តាមចិត្តប្រាថ្នានោះឡើយពោលចាប់ពីថ្ងៃទី1ខែធ្នូមកភាគីទាំងពីរនៅតែផ្ទុះចំនួនដាក់គ្នាគណៈរហូតមកដល់ពេលនេះចាយពេល78ខែទៅហើយនឹងមានអ្នកស្លាប់បាត់បង់ជីវិតជាង 36,000 នាក់យោងតាមអង្គការសហប្រជាជាតិបានឲ្យចឹងថាកើតត្រឹមពាក្យកណ្ដាលខែឧសភាមនុស្សប្រមាណ 600,000 នាក់ត្រូវបង្ខំចិត្តផ្លាស់ទីលំនៅចេញពីទីក្រុងអារ៉ាហ្វាដោយសារតែយុទ្ធនាការផ្ដល់ស្បៀងអាហារនិងទឹកថ្នាំសង្កូវមិនអាចចូលទៅរួចឡើយស្របពេលដែលមន្ទីរពេទ្យក្នុងតំបន់ក៏ប្រកាសអស់ប្រេងឥន្ធនៈប្រើប្រាស់ក្នុងរយៈពេលប៉ុន្មានថ្ងៃទៀតផងដែរដោយសារតែការរារាំងពីសំណាក់កងទ័ពអ៊ីស្រាអែលគូបញ្ជាក់ថាក្រៅពីមានអ្នកស្លាប់បាត់បង់ជីវិតចំនួនដ៏ច្រើនសន្ធឹកសន្ធាប់នេះហើយការវាយប្រហាររបស់អ៊ីស្រាអែលមកលើតំបន់កាសាចាប់តាំងពីព្រឹត្តិការណ៍ថ្ងៃទី7ខែតុលាឆ្នាំ2023ក៏បណ្តាលឲ្យមនុស្សជាង 87,000 នាក់បានរងរបួសខណៈខាងអ៊ីស្រាអែលវិញមានមនុស្សប្រមាណ 1,200 នាក់បានស្លាប់បាត់បង់ជីវិតផងដែរប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រែងលោមានពាក្យពេចន៍លើសលួសខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមចុចLike និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា